ម៉ែឪដែលគាត់យល់ច្បាស់ពីការទទួលខុសត្រូវក្នុងនាមគាត់ជាអ្នកបង្កើតគេមកដែលគេសុំគាត់ណាគាត់ត្រូវនិយាយទៅកាន់កូនដែលវាខូចនិយាយយ៉ាងម៉េចចាប់ដៃកូនឲ្យមកអង្គុយទល់មុខម្ដាយកូនប្រុសមានម្ដាយទោះបីជាកូននឹងទៅជាអ្វីក៏ដោយកូនជក់គ្រឿងញៀនកូនដើរលេងកូនមិនគិតម៉ែមិនគិតឪម៉ែអត់បន្ទោសកូនទេណាកូនណាពីព្រោះនេះគឺជាការទទួលខុសត្រូវរបស់ម្ដាយកូនអត់តាមសុំទោសវាដើម្បីមកនៅក្នុងផ្ទះម៉ែទេម៉ែជាអ្នកបង្កើតកូនរូបរាងកាយក៏ម៉ែបង្កើតការអប់រំក៏ម៉ែបង្កើតដូច្នេះម៉ែទទួលខុសត្រូវមួយរយទៀតកូនជក់គ្រឿងញៀនកូនដើរលេងយប់កូនជ្រែម៉ូតូកូនទៅជាមនុស្សបាត់តាកូនមិនគិតគូរក្នុងគ្រួសារម៉ែអត់បន្ទោសកូនទេណាកូនពីព្រោះវាជាការទទួលខុសត្រូវរបស់ម្ដាយរបស់ឪពុកប៉ុន្តែកូនត្រូវដឹងថាម៉ែគឺចិត្តណាស់កូនម៉ែគឺចិត្តណាស់ពេលដែលម៉ែឃើញកូនបែបហ្នឹងម៉ែស្ទើរតែស្រុកឈាមចេញដល់ទេម៉ែមិនអាចរៀបរាប់ពីទំនុកទុកដែលមាននៅក្នុងបេះដូងរបស់ម្ដាយនៅពេលដែលបានកូនមកបែបហ្នឹងប៉ុន្តែឲ្យម៉ែបន្ទោសកូនម៉ែអត់បន្ទោសទេពីព្រោះវាជាការទទួលខុសត្រូវរបស់ម្ដាយកូនអត់ទៅខំការទេកូនត្រូវចងចាំថាគ្រប់ម្ដាយគ្រប់ឪពុកមិនដែលចង់ឲ្យកូនអាក្រក់ទេសូម្បីតែជួនកាលចំណេះរបស់គាត់មិនរួចគាត់ស្មានតែត្រឹមត្រូវឲ្យកូនមិនធ្វើតាមខ្លួនពុកគាត់កុំឲ្យកូនធ្វើយូរឲ្យកូនគិតតែប្រយោជន៍យកខ្លួនទោះបីជាគាត់គិតក្នុងផ្លូវបែបហ្នឹងគាត់ថាក៏ម៉ែឪចង់ឲ្យកូនល្អដែរប៉ុន្តែល្អតាមរបៀបរបស់កូនកូនត្រូវដឹងថាគ្រប់ម្ដាយឪពុកមិនដែលចង់ឲ្យកូនអាក្រក់ទេប៉ុន្តែវាជាអាក្រក់របស់ម្ដាយណាស់តាមម្ដាយមិនអាចអប់រំកូនមិនអាចបង្កើតកូនឲ្យទៅជាល្អប៉ុន្តែទោះបីជាកូននៅក្នុងស្ថានភាពបែបហ្នឹងម៉ែអត់បន្ទោសកូនទេម៉ែអត់បន្ទោសសោះពីព្រោះរូបរាងកាយម៉ែអ្នកបង្កើតការអប់រំម៉ែអ្នកបង្កើតប៉ុន្តែកូនត្រូវដឹងថាម៉ែជាចិត្តណាស់កូនម៉ែជាចិត្តណាស់ម៉ែគ្រាន់តែរំលឹកពីខ្លះក្រែងលោតថ្ងៃក្រោយទៅកូនកើតពុកបដិសារីកូនណាតែងតែជន់ឈ្លីទៅលើសេចក្តីស្រឡាញ់របស់ម្ដាយឧទាហរណ៍កូនខាងម្ដាយកូនរត់ចោលផ្ទះម្ដាយឪពុកណាអាណិតកូនខំដើររកកូនឃើញម្ដាយកូនឃើញឪពុកប៉ុន្តែដើម្បីឲ្យម៉ែចិត្តឲ្យម៉ែប្របាក់ចិត្តកាន់តែខ្លាំងដើម្បីកាច់ម្ដាយកូនវត្តពួននេះក៏បញ្ជាក់ឲ្យឃើញថាកូនសប្បាយចិត្តណាស់កូនពេញចិត្តណាស់នៅពេលដែលឃើញម្ដាយឪពុកឈឺចាប់កូនត្រូវចងចាំថានៅលើលោកនេះណាកូនណាអត់មានពីណាស្រឡាញ់កូនស្មើនឹងឪពុកនិងម្ដាយទេនៅថ្ងៃណាមួយដែលអត់ពីម្ដាយនិងឪពុកកូននឹងយល់កូននឹងបាត់បង់កូននឹងពាល់ត្រូវនៅភាពឯកោនៅពេលដែលកូនបាត់បង់សេចក្តីស្រឡាញ់របស់ម្ដាយនៅពេលដែលម្ដាយចែកខាងម្ដាយមិនចង់ឲ្យកូនមានពុទ្ធបដិសារីបានជាម្ដាយនិយាយនេះម្ដាយមិនមែននិយាយដើម្បីឲ្យកូនដឹងគុណម្ដាយមិនមែនទេប៉ុន្តែម្ដាយអាណិតកូនតែលោកថ្ងៃណាមួយអត់ពីម្ដាយអត់ពីឪពុកទៅកូននឹកឃើញដល់អំពើអាក្រក់តែកូនបានធ្វើមិនលើម្ដាយពេលហ្នឹងណាអត់មានអ្វីមកជំនួសពុទ្ធបដិសារីរបស់កូនទេពីព្រោះរឿងទាំងអស់វាពុះហើយអញ្ចឹងសរុបសេចក្តីមកវិញទោះបីកូនទៅជាអ្វីក៏ដោយម៉ែនៅតែអាណិតម៉ែនៅតែស្រឡាញ់ពីព្រោះវាជាការទទួលខុសត្រូវរបស់ម៉ែនិងរបស់ឪពីព្រោះកូនអត់បានខុសត្រូវនេះគឺជាការទទួលខុសត្រូវរបស់មេដាបេដាណាកូនណាប៉ុន្តែកូនត្រូវចងចាំពីម៉ែទីចុងក្រោយទី1ម៉ែចង់បានកូនម៉ែឈឺចិត្តណាស់កូនម៉ែតូចចិត្តណាស់ម៉ែឈឺចាប់ណាស់ម៉ែបង្កើតកូនមកម៉ែអត់ចង់បានអីពីកូនតែម៉ែចង់ឃើញកូនខ្លាចទៅជាមនុស្សតែទីបំផុតកូនខ្លាចទៅជាមនុស្សបែបហ្នឹងម៉ែអត់ទទួលកូនទេពីព្រោះវាជាការទទួលខុសត្រូវរបស់ម៉ែទី2ម៉ែចង់ជម្រាបថាសេចក្តីស្រឡាញ់របស់មានតាបេតានៅលើលោកនេះគឺជាសេចក្តីស្រឡាញ់ដែលអត់មានស្ទើរតែដូចតសៅមីដែលយើងសម្បាច់ទៅអត់មានខ្វះតែគិតទេនៅថ្ងៃណាមួយម៉ែខ្លាចកូនមានពុទ្ធបរិយនៅពេលដែលកូនអស់ពីមេត្តាបិតាអញ្ចឹងណាកូនត្រូវគិតពិចារណាពីឥឡូវទៅឲ្យហើយប៉ុន្តែក្រោយពីម៉ែនិយាយបែបហ្នឹងរួចហើយបើកូនយល់ថាផ្លូវរបស់កូនតែកូនធ្វើជាផ្លូវល្អកូននៅទីខ្វះហើយថាឲ្យម៉ែកាត់ក្រោយកូនម៉ែកាត់ក្រោយម៉ែជួយកូនទៅតាមលទ្ធភាពដែលម៉ែអាចជួយបាននិងក្នុងនាមជាអ្នកទទួលខុសត្រូវហើយអ្នកដែលបង្កើតទោះបីកូនទៅជាអ្វីក៏ដោយម៉ែនៅតែតាមខែរក្សាកូនបងប្អូនណាបើសម្ដីបែបហ្នឹងចំកូនតែជាបុគ្គលមួយអត់ញាក់ណាបងប្អូនមានឧបនិស្ស័យជាអ្នកញាក់វាផលិតពលហមបាយជាម្ដាយពីព្រោះម៉ែឪរបៀបនឹងមានគុណខ្លាំងណាស់បងប្អូនម៉ែឪមានគុណខ្លាំងចប់ពីរឿងម៉ែឪយើងចាក់ដើមនិយាយជាមួយកូនវិញអារឿងម៉ែឪបង្កើតកូនមកដើម្បីផលប្រយោជន៍ទៅខ្លួនដល់ពេលចាំកូនក៏ដើម្បីផលប្រយោជន៍ទៅខ្លួនអានឹងជារឿងម៉ែឪណាអូនណាណាក្មួយណាណាកូនណាយើ
អំពើល្អចំពោះម្ដាយឪពុកនេះគឺជាការពិចារណាប្រកបដោយចិត្តបណ្ឌិតកូនល្អត្រូវតែធ្វើបែបនេះពីព្រោះនេះគឺជាគុណសម្បត្តិនិងគុណតម្លៃរបស់កូនផ្ទាល់ម៉ែឪជាម៉ែឪរបល់កាច់របល់យកអានឹងគឺរបស់ម៉ែឪប៉ុន្តែយើងមើលទៅឃើញគូកូននោះមិនបានតាមអីចិត្តសាលប៉ុន្តែអ្នកបានបណ្ឌិតលោកមើលទៅលោកឲ្យតម្លៃលោកមើលកូននោះម៉ែឪវារបល់កាច់របល់យកបើតាមតែម៉ែឪវាអប់រំណាកូននឹងវាបញ្ចាច់បាត់ទៅហើយប៉ុន្តែធម្មជាតិរបស់កូននេះជាមនុស្សល្អវានៅតែជាមនុស្សល្អទាល់តែបានហើយបងប្អូនមើលអត់មិនមែនប្រើពាក្យថានោះមើលកូននេះវាដឹងគុណម៉ែឪដឹងគុណគាត់តែមានគុណអត់មានគុណផងចឹងយើងត្រូវនិយាយថានោះទោះបីម៉ែឪអត់មានគុណក៏ដោយតែមើលកូននោះវានៅតែធ្វើល្អជាមួយម៉ែឪតែកូនរបៀបទៅរកបានដោយកម្រដែលប្រពន្ធលោកប្រាប់ថាធម៌ពីរដែលជាធម៌រកបានដោយកម្របុព្វការីគុណនិងកតញ្ញូគុណគឺជាគុណដែលចេះដឹងគុណអ្នកដទៃរកបានដោយកម្រពីរហ្នឹងជា7រកបានដោយកម្រអាហ្នឹងមកវាជាតម្លៃផ្ទាល់ខ្លួនរបស់កូនផ្ទាល់ទោះបីម៉ែឪទៅជាកាយវិការអ្នកដទៃម៉ែឪគេមានគុណគេបម្រើម៉ែឪអានេះជារឿងធម្មតាទេប៉ុន្តែមានកូនខ្លះម៉ែឪគ្មានគុណតបទៅបានប្រហែលយ៉ាងកូននៅតែធ្វើអំពើល្អជាមួយម៉ែឪដោយកាត់ប្រដាប់ដើម្បីរៀនអតើកូនប្រភេទហ្នឹងគួរឲ្យប្រសើរដល់បើនិយាយតាមផ្លូវយើងល្អទាំងពីរម៉ែឪក៏ល្អអាកូននឹងក៏ល្អប៉ុន្តែនិយាយដោយប្រសំសពថ្ងៃលោកថាទោះបីយ៉ាងណាក៏ដោយម៉ែឪនៅតែមានគុណនិយាយភាសាបែបហ្នឹងណាបងប្អូនម៉ែឪក្នុងការទទួលខុសត្រូវឯងកូនតែដែលលោកចាស់ទៅអង្គុយចាំទាលុយកូនទាតាមបានខ្លួនអ្នកអាចខំបកាក្បាលនេះឯងឃើញទេគាត់និយាយរបៀបហ្នឹងណាធ្វើឲ្យម៉ែឪទៅជាលោកចាស់ទីបំផុតទៅភាសារបស់គាត់តែគាត់និយាយថាយើងត្រូវតែនិយាយថាម៉ែឪមានគុណអាកំណត់ទស្សនៈបែបហ្នឹងវារុញច្រាមធ្វើឲ្យម៉ែឪខ